ទស្សនវិជ្ជាជនទីមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិក្នុងនោះគ្រូបង្វឹកក្លឹបមែនជីស្ទ័រស៊ីធីលោកពេបគីឌីយ៉ាឡាបានសន្ធិដ្ឋនៅក្នុងចំណោមគ្រូបង្វឹកនៅលីកកំពូលអង់គ្លេសព្រីមលីកបានជំរុញឲ្យកីឡាករទទួលការចាក់វ៉ាក់សាំងបង្ការការពារជំងឺមេរោគឆ្លងកូវីដ-19 ក្នុងចំណោមគ្រូបង្វឹកដទៃទៀតនៃលីកអង់គ្លេសព្រីមលីកលោកពេបគីឌីយ៉ាឡាដែលជាអ្នកចាត់ការទូទៅក្រុមមែនជីស្ទ័រស៊ីធីបានជំរុញឲ្យកីឡាករចាក់វ៉ាក់សាំងការពារ ប្រឆាំងមេរោគកូវីដ-19 នៅពេលថ្មីៗនេះចំនួននៃករណីកើនឡើងដោយមានអមួយករណីត្រូវបានរកឃើញវិជ្ជមានបន្ទាប់ពីធ្វើតេស្តកាលពីថ្ងៃច័ន្ទនេះបើតាមការចេញផ្សាយដោយសារព័ត៌មានBBCនាថ្ងៃទី21ខែសីហាឆ្នាំ2021ក្នុងនោះដែរក្នុងចំណោមអ្នកចាត់ការក្រុមមានលោកមីកែអតេតានូណូអេស្ប៉េរីនតូសាន់តូលោកស្ទីវរូសនិងលោកក្រាហាមបតធសុទ្ធតែបានជំរុញឲ្យកីឡាករទទួលការចាក់វ៉ាក់សាំងប្រឆាំងមេរោគកូវីដ-19ដែលក្រុមគ្រូពេទ្
ទីស្រឡាញ់ដែលស្លាប់ដោយសារការឆ្លងមេរោគ COVID-19 កាលពីខែមេសាឆ្នាំ2020ក្នុងអាយុ82ឆ្នាំក្នុងនោះសម្រាប់បញ្ហាខាងលើលោកបានបន្តថាលោកគិតថាពិតជាល្អដោយត្រូវពន្យល់ពួកគេអំពីអត្ថប្រយោជន៍ឬមិនមានផលប្រយោជន៍អំពីការចាក់វ៉ាក់សាំងដែលអាចប៉ះពាល់លើរុគេនិងគ្រួសាររួមទាំងមនុស្សផ្សេងទៀតខណៈលោកអតេតាអ្នកចាត់ការទូទៅក្រុមអាសណលក៏បង្ហាញអារម្មណ៍ភ្ញាក់ផ្អើលបន្ទាប់ពីប្រកួតបាល់ឆាកលីគកំពូលអង់គ្លេសព្រីមៀរលីកជាមួយនឹងក្រុម Brentford ឈានទៅបាននៅពេលមានករណី COVID-19 ក្នុងក្លឹបគ្រាដែរលោកបន្តថាកីឡាកររបស់ក្លឹបបានចាក់វ៉ាក់សាំងហើយនឹងកំពុងធ្វើជាមួយនឹងបុគ្គលិកការងារបន្តទៀត